បាទសួស្តីបងប្អូនទាំងអស់គ្នាបាទស្វាគមន៍មកកាន់ channel របស់ខ្ញុំសាជាថ្មីបាទចឹងសម្រាប់វីដេអូថ្ងៃដែរគឺខ្ញុំនឹងមកបង្ហាញជូនដល់បងប្អូនទាំងអស់គ្នាពីរបៀបនៃការដកលុយចេញពី app មួយដែលមានឈ្មោះថា Play&Earn បាទចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាវីដេអូរបស់ខ្ញុំបងប្អូនក៏จะដឹងអំពីរបៀបនៃការចុះឈ្មោះនិងរបៀបនៃការរកលុយជាមួយ app នេះហើយបាទចឹងចំពោះ app ហ្នឹងគឺវាជា app មួយដែលស្ថិតនៅក្នុងក្រុមហ៊ុនជាមួយនឹង app មួយទៀតដែលមានឈ្មោះថា Givi ហើយរបៀបនៃការលេងនិងរបៀបនៃការដកលុយរបស់ app ទាំងពីរហ្នឹងគឺវាប្រហាក់ប្រហែលគ្នាបាទឥឡូវយើងអាចចូលទៅក្នុង app Play&Earn នឹងតែម្ដងទៅហើយសម្រាប់បងប្អូនទាំងអស់គ្នាដែលអត់ទាន់បានដំឡើង app នេះនៅលើទូរស័ព្ទដៃរបស់យើងទេបងប្អូនអាចចូលទៅមើល link ពីរបៀបនៃការដំឡើង app នេះមកប្រើប្រាស់និងដើម្បីរកលុយលើទូរស័ព្ទដៃរបស់យើងគឺ link ហ្នឹងគឺខ្ញុំនឹងដាក់ជូនបងប្អូននៅខាងក្រោមវីដេអូផ្ទាល់តែម្ដងបាទអញ្ចឹងឃើញថានៅពេលនេះយើងបានចូលមកដល់ dashboard ឬក៏ទំព័រដើមនៃ app នេះហើយបាទអញ្ចឹងសម្រាប់វីដេអូនេះគឺខ្ញុំនឹងមកបង្ហាញបងប្អូនពីរបៀបនៃការដកលុយហើយខ្ញុំនឹងមិននិយាយអំពីរបៀបនៃការចុះឈ្មោះឬក៏ការរកលុយជាមួយវាទេបាទអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលបានដំឡើង app នេះហើយនៅពេលយើងគ្រប់ចំនួន29សេនគឺយើងអាចដកលុយចេញពីកម្មវិធីនេះបានហើយបាទអញ្ចឹងគឺកម្មវិធីនេះគឺយើងអាចដកលុយចាប់ពី29សេនឡើងទៅយើងអាចដកបើសិនជាយើងរកលើសហ្នឹងយើងអាចដកបានដូចគ្នាបាទអញ្ចឹងគ្រាន់ថាលុយដែលយើងរកបានគឺក្រោម$1គឺយើងដកលឿនទេប៉ុន្តែចាប់ពី$1ឡើងទៅគឺយើងត្រូវចំណាយពេល1ថ្ងៃទៅ3ថ្ងៃទៅយើងអាចធ្វើការដកបានហើយបងប្អូនអរគ្នាការលេងជាមួយនឹង app នេះគឺទាមទារយើងសន្សំកាក់ណាកាក់ខាងលើនេះបាទអញ្ចឹងនៅពេលយើងសន្សំកាក់នឹងបានចំនួន119កាក់គឺយើងអាចដូរបានទឹកប្រាក់ចំនួន1សេនបាទអញ្ចឹងបងប្អូននៅពេលយើងបាន119កាក់បងប្អូនចូលមកដូរវាកន្លែងនេះមកបងប្អូនឃើញរូបសញ្ញាដុល្លារឡើងនេះបងប្អូនចុចលើវាមកបន្តមកទៀតបងប្អូននឹងឃើញកន្លែងគេដាក់ថា119កាក់ហ្នឹងគឺស្មើជាមួយទឹកប្រាក់0.01សេនបាទអញ្ចឹងដើម្បីយើងដូរកាក់ទៅជាទឹកប្រាក់បានបងប្អូនចុចឡើងពាក្យថា convert នេះមកបងប្អូននឹងអាចធ្វើការដូរឲ្យបានហើយអញ្ចឹងបងប្អូនឃើញដាក់ថា successfully convert your coin បាទបងប្អូនចុចលើពាក្យថា create នេះមកបាទបន្តមកទៀតបងប្អូននឹងឃើញកាក់របស់យើងខាងលើវានឹងថយចុះហើយចំនួនលុយរបស់យើងហ្នឹងគឺវានឹងកើនឡើងឥឡូវឃើញថាខ្ញុំបានរកបានជាមួយវាគឺចំនួន30សេនហើយapp ហ្នឹងគឺបងប្អូនក៏អាចរកបានដូចគ្នាអញ្ចឹងបានមិនចំពោះតែអ្នកដែលគាត់ធ្វើ YouTube ទេគឺយើងអាចលេងធម្មតាក៏យើងអាចរកលុយបានដែរអញ្ចឹងបងប្អូនឃើញហើយចំពោះខ្ញុំគឺខ្ញុំមិនមានជាអ្នកចុះឈ្មោះតាមច្រើនប្រហែលទេគឺការរកលុយនេះគឺរកលុយដោយតាមរយៈការចូលទៅលេងហ្គេមឬក៏ការចូលមក check in ជាប្រចាំថ្ងៃនៅលើ app នេះទើបយើងអាចទទួលបានលុយហើយបងប្អូនក៏អាចណែនាំមិត្តភ័ក្តិតាមរយៈកន្លែងនេះដែរបងប្អូនចុចពាក្យថា start ទៅបងប្អូននឹងឃើញហើយបងប្អូនអាចយក link ទៅណែនាំមិត្តភ័ក្តិគឺយើងទទួលបានជាទឹកប្រាក់និងកាក់បន្ថែមណាបាទអញ្ចឹងនៅពេលបងប្អូនមានមិត្តភ័ក្តិច្រើនទៅយើងណែនាំឲ្យគាត់ចុះឈ្មោះតាម link របស់យើងទៅគឺយើងទទួលបានកាក់បានកាន់តែលឿនហើយសម្រាប់បងប្អូនអរគ្នាដែលចង់ដឹងពីរបៀបនៃការរកលុយជាមួយ app នេះបងប្អូនអាចចូលទៅមើលវីដេអូចាស់របស់ខ្ញុំទៅគឺបងប្អូននឹងដឹងហើយបាទឥឡូវនៅពេលយើងគ្រប់ចំនួន30សេនបងប្អូនដើម្បីធ្វើការដកលុយបានយើងចូលមកកន្លែងនេះមកយើងចុចលើសញ្ញាទឹកប្រាក់នេះតែម្ដងទៅបងប្អូនចុចលើសញ្ញាដុល្លារបន្តមកទៀតវានឹងលោតពាក្យថា withdraw អញ្ចឹងយើងចុចលើពាក្យថា withdraw នេះមកវានឹងនាំយើងចូលមកដល់ទម្រង់បែបនេះហើយបាទអញ្ចឹងយើងអាចដកលុយបានតាមពីររបៀបទី1យើងអាចដកលុយតាម PayPal ហើយរបៀបទី2យើងអាចដកលុយតាម Revolut បាទអញ្ចឹង account ហ្នឹងគឺខ្ញុំមិនដែលស្គាល់ទេឥឡូវយើងអាចដកលុយតាម PayPal ទៅយើងកុំឲ្យវែងឆ្ងាយបាទចុចលើ PayPal បន្ទាប់មកទៀតបងប្អូនចូលមកកន្លែងនេះបងប្អូនត្រូវបំពេញ email PayPal របស់យើងនៅកន្លែងពាក្យថា send to នេះបាទបងប្អូនពេញកន្លែងហ្នឹងមកបងប្អូនចុចលើវាមកបន្តមកទៀតបងប្អូនបំពេញ account PayPal របស់យើងបំពេញ email PayPal ដែលយើងបានធ្វើការបង្កើតណាបាទអញ្ចឹងកន្លែងហ្នឹងសូមធ្វើការបំពេញវាបន្តិចសិនបាទអញ្ចឹងកន្លែងនេះគឺនៅពេលបងប្អូនធ្វើការបំពេញជា account Gmail ដែលយើងបានបង្កើតនៅក្នុងករណី PayPal រួចរាល់ហើយបងប្អូនគ្រាន់តែចុចលើពាក្យថា withdraw នេះមកហើយគេបានបញ្ជាក់បងប្អូនហើយថាចំនួនទឹកប្រាក់គឺយើងអាចដកចាប់ពីចន្លោះចាប់ពី5ទៅ7ថ្ងៃបាទអញ្ចឹងចំពោះ5ទៅ7ថ្ងៃគឺសម្រាប់តែទឹកប្រាក់ដែលមានចំនួនលើសពី$1ឡើងទៅទេហើយសម្រាប់ទឹកប្រាក់ដែលមានចំនួនត្រឹមតែ29សេនឬក៏ក្រោម$1ហ្នឹងគេដកភ្លាមគឺលុយរត់ចូលទៅក្នុង account PayPal ភ្លាមតែម្ដងគឺខ្ញុំធ្លាប់ដកហើយចឹងបងប្អូនគ្រាន់ចុចលើពាក្យថា withdraw នេះមកបាទបងប្អូនបន្តទៀតយើងចុចលើពាក្យថា yes នេះមកគឺបងប្អូននឹងឃើញចំនួនគេបញ្ជាក់ថា you have successfully made a withdrawal request ចឹងបងប្អូនចុចលើពាក្យថា credit នេះមកគឺបងប្អូននឹងឃើញខាងលើនេះគេដាក់ថាលុយ30សេនហ្នឹងគឺរត់ចូលទៅក្នុងគណនី PayPal របស់យើងហើយបងប្អូនឃើញកន្លែងនេះគេដាក់ថា successfully withdraw ឥឡូវយើងចូលទៅមើលនៅក្នុង account PayPal របស់ខ្ញុំវិញម្ដងតើលុយហ្នឹងរត់ចូលក្នុង account PayPal របស់យើងហើយឬនៅបាទអញ្ចឹងបងប្អូនចូលមកកន្លែងនេះមកបាទអញ្ចឹងនេះគឺជា account PayPal របស់ខ្ញុំអញ្ចឹងកន្លែងនេះខ្ញុំសូមខ្វែងបន្តិចសិនបាទសូម restart វាមួយសិនបាទ
តទៀតបងប្អូនសូមធ្វើការរងចាំតិចបងប្អូនឃើញនេះនេះគឺលុយរបស់ខ្ញុំគឺវាទំចូលមិនទេគឺយើងទទួលបានពីកម្មវិធី Play&Earn បាទបងប្អូនឃើញឡើយនេះគេដាក់ថាយើងទទួលបានពីក្រុមហ៊ុន Givi LTD គឺចំនួន30សេនហើយកន្លែងនេះគឺលុយដែលខ្ញុំដកបាន30សេនវគ្គមុនបាទអញ្ចឹងឃើញថាការដកលុយចេញពី app Play&Earn ហ្នឹងគឺដកបានពិតប្រាកដមែនគឺដកភ្លាមលុយរត់ចូលភ្លាមតែម្ដងបាទអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលទើបតែធ្វើការបង្កើត account PayPal ថ្មីណាអញ្ចឹងយើងគួរតែធ្វើការ transaction money ខ្លះន័យថាយើងគួរតែធ្វើការដកលុយចូលឬក៏វេលុយចេញខ្លះនៅក្នុងគណនី PayPal របស់យើងដើម្បីកុំឲ្យខាងក្រុមហ៊ុន PayPal គេបិទគណនីរបស់យើងចោលអញ្ចឹងសូមបញ្ជាក់បងប្អូនថាចំពោះគណនី PayPal បើសិនបើយើងបង្កើតវាហើយយើងអត់ប្រើប្រាស់នៅក្នុងការវេលុយចេញឬក៏វេលុយចូលទេគឺគេអាចនឹងបិទគណនីរបស់យើងចោលតែម្ដងបាទអញ្ចឹងចំពោះ app ហ្នឹងគឺមានអត្ថប្រយោជន៍មួយគឺល្អសម្រាប់បងប្អូនអស់គ្នាដែលចង់រក្សាកុង PayPal ឬក៏គណនី PayPal របស់យើងកុំឲ្យគេបិទ account ចោលហ្នឹងបងប្អូនគួរតែលេងជាមួយនឹងកម្មវិធីនេះទៅព្រោះថាយើងអាចដកលុយត្រឹមតែ29សេនឡើងទៅយើងអាចដកបានហើយអញ្ចឹងឃើញថាចំនួនលុយក៏វាមិនច្រើនប្រហែលដែរអញ្ចឹងយើងគ្រាន់តែដកលុយចេញពី app នេះទៅដើម្បីតម្កល់នៅក្នុង account PayPal របស់យើងដើម្បីកុំឲ្យម្ចាស់គណនីឬក៏សំទោសគឺម្ចាស់ក្រុមហ៊ុន PayPal គេបិទគណនីរបស់យើងចោលអញ្ចឹងចំពោះវីដេអូនេះគឺអត់មានអ្វីច្រើនទេហើយខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នាប្រកាសជាយល់ហើយសម្រាប់បងប្អូនទាំងអស់គ្នាដែលអត់ទាន់ច្បាស់ពី app នេះទេបងប្អូនអាច comment ឬក៏អាចឆាតនឹងខ្ញុំផ្ទាល់តាមរយៈ Facebook page ដែលខ្ញុំនឹងដាក់ link ជូននៅខាងក្រោមវីដេអូផ្ទាល់តែម្ដងហើយក៏សូមអរគុណដល់បងប្អូនទាំងអស់គ្នាបានចំណាយពេលដ៏មានតម្លៃតាមដានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតមកចប់ហើយសម្រាប់បងប្អូនដែលចង់បានវីដេអូក្រោយៗពី channel របស់ខ្ញុំសូមមេត្តាជួយ like subscribe និងចុចរូបកណ្ដឹងដើម្បីទទួលបានវីដេអូក្រោយៗពី channel របស់ខ្ញុំបាទសូមអរគុណសូមគោរពលា